ខ្ញុំសម្រាប់ពេលនេះចាសូមទទួលអារម្មណ៍សប្បាយរីករាយពីកម្មវិធីចាជួបជាមួយតារាកិត្តិយសលោកអែមសុវណ្ណលើកយកនៅបទចម្រៀងមួយបទដែលមានចំណងជើងថាសម្រស់ស្ត្រីខ្មែរសូមអញ្ជើញទស្សនាដូចតទៅសំងសម្រងស្ត្រីខ្មែររៀងតូចត្រមែតែត្រគៀសាយអសម្រងសំភងស្ត្រីខ្មែររៀងតូចត្រមែតែត្រគៀសាយកំពូនរាសំនឹងក្បិតពណ៌ស្វាយដំណើរកាយក្រៃកាយស្រីដូចមៀងមរៀមបនឡាក្រូចកត់តូចលវតលវៀងសាច់ស្រីតូចមៀងវៀងភ្នែកមិនណាយឲ្យធ្វើមិនដេចបានស្រស់ឆោមឆាមកណែបចិត្តកាយលែបានរសាយរឿងទុក្ខាខ្សែក្រវ៉ាត់កំខាត់មាឆ្អិនពេលដោក្លែបក្លិនបិទស្រង់ដោយផ្កាខ្សែក្រវ៉ាត់កំខាត់មាឆ្អិនពេលដោក្លែបក្លិនបិទស្រង់ដោយផ្ការិចប្រាំពីពណ៌ល្អលើទេពកញ្ញាដូចអប្សរាប្រាប្រាអង្គក្រហមស្លានំស្វាយស៊ីលៀបមកជាចអំពើពបៃតងខៀវចាំងអូស្រីអើយកុំឡាយដោផ្លាស់ពណ៌នេះស្រស់ណាស់ច្បាំងជាពណ៌សម្រស់ស្រីខ្មែរសម្រងសំភងស្ត្រីខ្មែររៀងតូចណាស់ត្រមែតែត្រគៀសាយអសំភងសម្រងស្ត្រីខ្មែររៀងតូចណាស់ត្រមែតែត្រគៀសាយកំពូនជើងរាវសំនឹងក្បិតណាបស្វាយដំណើរកាយក្រៃកាយស្រីដូចមៀងមរៀមបនឡាក្រូចកត់តូចលវតលវៀងសាច់ស្រីតូចមៀងវៀងភ្នែកមិនណាឲ្យធ្វើមិនដេចបានស្រស់ឆោមឆាយមកណែបចិត្តកាយម្លេះបានរសាយរឿងទុក្ខាខ្សែក្រវ៉ាត់មាឆ្អិនពីដោងក្លែបក្លិនត្បិតស្រស់ដោយផ្កាខ្សែក្រវ៉ាត់ខំខាត់មាឆ្អិនពីដោងក្លែបក្លិនត្បិតស្រស់ដោយផ្ការិចប្រាំពីពណ៌ល្អមកទេពកញ្ញាដូចអប្សរា ប្រាប្រាអង្គក្រហមទុំហើយស៊ីលីបមកជីចោអំពិលពបៃតងខៀវចាំងអោស្រីអើយកំឡាយបដូរផ្លាស់ពណ៌នេះស្រស់ណាំងច្បាំងជាពសម្រងស្រីខ្មែរ អរគុណច្រើន ចាអរគុណដល់លោកអែមសវណ្ណណាបាទ ដែលបានបកស្រាយបទចម្រៀងយ៉ាងពិរោះ បាទអរគុណ។ ហើយជាចុងក្រោយ ចា តើមានពាក្យពេចន៍អីសម្រាប់បងប្អូនដែលកំពុងទស្សនា សូមអញ្ជើញចា។ បាទ អរគុណ។ បាទ ជាពិសេស បាទ ដំបូងមកខ្ញុំបាទ បាទ សូមថ្លែងអំណរគុណដល់បាទបងបងវិធីករទាំង3 ដល់ក៏ដូចជាខាងក្រុមបាទភ្លេងបុរាណ ក៏ដូចជាភ្លេងសម័យផងដែរ។ អរគុណហើយដល់ស្ថានីយ៍បាទទូរទស្សន៍ CTN បាទ តែអ្នកផ្ដល់កិត្តិយសខ្ញុំបាទគ្រប់កម្មវិធីផងដែរ ហើយជាពិសេសអរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នា បាទ អង្គុយទស្សនានៅបាទពីដល់ក្នុងសាលាលេខ5 បាទ ខេត្តកំពង់ឆ្នាំងផងដែរ គឺថារលឹមតិចតិចក៏នៅតែទស្សនាផងដែរ។ អរគុណ ដែលសូមសុខសប្បាយ បាទ ជួបគ្នាឱកាសលើកក្រោយ បាទ អរគុណ បាទ ជម្រាបលា បាទ អរគុណ ជម្រាបលា ចា ចា អរគុណច្រើន។ កម្មវិធីសូមពេលអនុញ្ញាតសម្រាប់មួយព្រឹកសិន ហើយសម្រាប់ពេលនេះ ចា រីករាយជាមួយនឹងកម្មវិធីរបស់យើងខ្ញុំ ជួបជាមួយនឹងក្រុមកុមារក្លាហាន ចង់ដឹងថាតើក្រុមកុមារក្លាហានលើកយកអ្វីដើម្បីបង្ហាញជូន សូមជើញទស្សនាទាំងអស់គ្នា ចា ជំរាបសួរអូន។ ថ្ងៃរះកាន់តែខ្ពស់ ហើយមេឃក៏កាន់តែក្តៅទៀត ខ្ញុំគិតថារកមើលទឹកចិត្តចិត្តនឹងមួយសិន។ អូយ នៅទឹកតាពាំង ខ្ញុំគិតតែរកមួយទឹកតាពាំងនេះសិន។ ជាខ្មោ អូយ ធ្វើម៉េចទៅ ខ្ញុំនៅក្នុងព្រៃម្នាក់ឯង មានណាគេជួយខ្ញុំទៅ? អូ ចាចា ថាបើខ្មោចឡងឲ្យលាត់សពតចា កាហ្វេគូដាក់ទៅ ហើយខ្ញុំធ្វើតាមតាមចាស់ចាស់ពីដើម លឿនលាត់ណា ខ្លាចនៅខ្មោច? យើងមិនខ្លាចទេ ខ្នងរបស់នាងសិតទឹកដៃគោ ហើយធ្វើម៉េចទៅឲ្យខ្លាចហ៎? ខ្មោចបិទភ្នែកទៅ បិទភ្នែកទៅអី? តែបិទភ្នែកទៅ ចា ខ្ញុំបិទណា បិទទៅ ខ្មោចយ៉ាងណាចោ នៅមុខនេះហើយ នៅមុខណា អត់ឃើញហ្នឹង នៅមុខនេះ ធ្វើមកទៅ អោបមកទៅ ព្រាខ្ញុំផង ខ្ញុំអត់ចេះណា មិនបាច់ទេ មិនបាច់ទេ ចេះទេ តាមបាច់ទេ ហើយធ្វើមកចុះ ហើយខ្ញុំបើកភ្នែកនៅ ហើយហើយឈប់ឡងខ្ញុំនៅ នៅទេ ជន់តែថោខ្មោចសិន ខ្មោច មកនេះចេះហើយ តថើបទៀតបានឈប់ឡង ធ្វើមកទៅខ្មោចឡងហើយ ខ្ញុំទ្រាំធ្វើតាមខ្មោចពជាសិនណា ធ្វើមិនថើខ្មោចឲ្យថើឲ្យខ្មោចថើវិញមក ចឹងក៏បានដែរ ចំកដំឆេប ឯលោកឯងមកក្នុងព្រៃមានកាយដែរ មកមើលនាង ហើយមើលខ្ញុំអី? មើលខ្ញុំពងមួយទឹកហ្នឹង ហ្នឹងហើយ មកលួចមើលហ្នឹងហើយ បើលោកស្រឡាញ់ខ្ញុំមែន លោកចែកខ្លះចុះ ចេះបាច់គុណ ចេះបាច់គុណអី បង្ហាញអើយសមត្ថភាពខ្ញុំមើលតិចមើល បត់ថ្វាយអើយថ្វាយគុណគ្រូឲ្យខ្ញុំមើលតិចមក ពួកឯង អាយ៉ា ឈប់សិន ចាប់ភ្លេង ចាប់ភ្លេងសិន ចាំភ្លេងលេងសិន ខ្លាចគេអត់ស្រឡាញ់ បង្គោលខៀវមកពីខេត្តរតនមណ្ឌល អតោះ លោកបានចាប់ផ្ដើមហើយ ខាងមក ថ្វាយបង្គំគ្រូរបៀបនេះលេងទឹកអីយ៉ាអាអី បាច់ទីគីឡូ ឡងហ៎ ខ្វាជីគីឡូ ចាំមកក្បាច់ហ្នឹងអា នៅមកបាច់ទៀតឯង អីយ៉ា តិចបាក់ឆាកូន ចុះឯងមិនតិច អើយគេឯងដល់ អ បាននៅ បានក្តាមហើយ អើ ស្អីគេ កែសោះ អូបាយនេះអើយវាបានការមែន បបា អរគុណលោកទាំងពីរដែលបានបង្ហាញសមត្ថភាពឲ្យខ្ញុំបានឃើញហើយបើថ្ងៃក្រោយឈប់ធ្វើអញ្ចឹងទៀតណា បាទ បើស្រឡាញ់ខ្ញុំស្មោះមែនចូលស្ដីដណ្ដឹងខ្ញុំតាមប្រពៃណីខ្មែរមក បាទ ឈប់ធ្វើអញ្ចឹងទៀតថ្ងៃក្រោយ បាទ ចាអរគុណច្រើនសូមចេញមកមុខអូន បាទហើយចុងក្រោយនេះបាទតើប្អូនម្នាក់មកតំណាងបាទសូមអរគុណដល់ពុកម៉ែបងប្អូននេះសូមអញ្ជើញបាទប្អូនស្រីទៅ ចាខ្ញុំអរគុណពុកម៉ែបងប្អូនដែលបានទស្សនានៅទីនេះក៏ដូចនៅគេហដ្ឋានផងដែរដែលបានមកទស្សនានៅទីនេះក៏ដូចជាតាមគេហដ្ឋានចា ក៏ដូចជាទីនេះក៏ដូចជាគេហដ្ឋានបាទ ហ្នឹងតែប៉ុណ្្នឹងទៅបោះក្បាយល្អណាស់ណា ចាអូនអរគុណច្រើនណាចា បាទបាទបាទ បាទក៏សូមអរគុណចំពោះបាទកុមារាកុមារីដែលបានសម្ដែងនៅឈុតខ្លីបាទសម្រាប់ពេលនេះពីកម្មវិធីក៏សូមអនុញ្ញាតសម្រាប់មួយផ្លែ សម្រាប់ពេលនេះសូមជួបជាមួយនឹងល្ខោនបាសាចាបងក្នុងដែលមានចំណងជើងថា ពេជ្រមង្គតពេជ្រណាំងិនសូមរីកទស្សនាដូចតទៅ ក្របីមើយកសដំណាវើបើក្រយ៉ាងនេះអ្នកណាគេស្នាស្នំណាវើវាសบายចិត្តតាំងពីម្ចាស់កូនជំនួសដៃជើងមកវាដូចជាមានផវភុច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  ស្អីគេពុកវា ហ៎ ស្អីគេមកមកមកនិយាយម្ដងទៀត អញស្មានតែឯងមកអញខំថាភុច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 ណា និយាយម្ដងទៀតមើលមើលមើល ណែម្ចាស់កូនជំនួសដៃជើងយើងហើយ នឹងស្អីទីចិត្តខ្មាស់ បានធ្វើមុខក្រហមញ៉ាំអញ្ចឹងណា ខ្មាស់គេណាពុកវាចាណាចាណា អើអញធ្វើលេង ពុកអើយពុកអើយម៉ែម៉ែអើយអោ អា អាថាំងមិនដែរហៅយើងអញ្ចឹងទេណាពុកវា ពុកអើយម៉ែម៉ែអើយអេអើយអើយអើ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 ម៉ែ អាថាំង ណែខ្មោចលោកទីដឹងអញមិនដែរឃើញអាថាំងអញ្ចឹងទេណា ខ្ញុំក៏មិនដែរឃើញកូនយើងបើកភ្នែកចឹងដែរ ណាមក អាថាំងក៏មិនអាថាំងនោះណា អាថាំងមែន ណាមក ហ៎ ណាមក នេះឃើញអញមក ណែអាថាំងអើយអាថាំងកូនហើយស្អីស្អីកូនមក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  បាទ ឯងឈប់ដេកអីហ៎ ឈប់ដេកហើយ មើលមើលមើលម៉ែមើលអឺវាបើកភ្នែកមែនណាពុកវា ជូតជូតពឹកភ្នែក អឺជូតពឹកភ្នែកកូនណាជូតពឹកភ្នែកអាអឺអឺ ក្អូបឈ្ងុយឆ្នាំងអានេះក្អូបឈ្ងុយ អាចកាន់អីនឹងកូនបានឆ្នាំងមកពីណា អើពុក ហ៎ ខ្ញុំឈប់ដេកហើយ ដេកហើយ ខ្ញុំបានស៊ីនំអាត្រាក់ទ័រឈប់ដេកបណ្ដោយ ណាណាប្រហាត់កូនឯងហ៎នំអាត្រាក់ទ័រអីនោះហ៎ អូយងាញ់ណា ហ៎ នំងាញ់ណា នំនោះឯណា នេះនំនេះ អេម៉ែសួរសិនសួរសិន ឲ្យអូសុំកូន ពីណា អាកូនឲ្យអូសុំកូន ហេ ឈ្ងុយដូចមហិតុកមហិតុក បានមកពីណាបានមកពីណា ខ្ញុំរើស លួចគេទេហី អត់ទេខ្ញុំរើសក្នុងព្រៃក្នុងព្រៃមកអូនទៅព្រៃធំ អញ្ចឹងអូ អូបាច់យាយច្រើននេះឲ្យអូសុំម្ដងកូនណា អៅម៉ែចង់ហូបហ៎ម៉ែហាត់ងុយអត់ងុយអត់ អូយណាស់អូយណាស់ឃ្លៀកូន ម៉ែចង់ហូបអើចង់ហូបអត់ យាយមិនចាស់ ណែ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  អឺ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  ហូបនំឆ្ងាញ់ហ្មងអាត្រាក់ទ័រ អញក្តៅតើអាបាត់ចំណីឆ្ងាញ់ចង់ស៊ីទៅឯងនោះណា កុំឆ្លោះគ្នាអៅម៉ែ កុំឆ្លោះគ្នាណាឯង អេជប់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  អម៉េចកូនអម៉េច ចាំបាច់ឈប់ចាំបាច់អី កុំអាលហូបខ្ញុំខ្ញុំមុនហូបខ្ញុំរកឲ្យឡង់សិន មកប្លែកម៉ែពុកវី ម៉ែអៅ ឯងមិនរកអេឡង់ នំនំនោះ អើអើអើ ណែទុកអញ មកបើកខ្ញុំទៅខ្ញុំទៅសិនតែបើកខ្ញុំស៊ីតិចហ្នឹងពុំឃ្លានបើកខ្ញុំស៊ីតិច អើនិយាយត្រូវវាណាម៉ែវាណា អើទៅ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 កូនទៅអើមកមកមកខ្ញុំហាត់សិនឯងស្រង់ក្លិនណាអូយចុះស្អីគេ បាច់និយាយច្រើនក្លិនក្លិនបើខឹបព្រាននោះអា ជីផ្ទៃអញណា ទេម៉ែទេ អូយអូយអូយកូនអើយមានចំណេញចឹងចឹងបាច់ឲ្យម៉ែស៊ីក៏បានដែរ អីងាញ់ណា អូយលែងចង់ ឪឪ ពុកវាក៏មកស៊ីបាត់ហើយដឹង មកស៊ីណា អូទៅឪឪអើយអភពណា ខ្ញុំស្មានតែពុកវាឯងនឹង ម៉ែអើយនឹងម៉ែឆ្ងាញ់ណាស់ភ្នែកដូចគោយន្តនោះណាម៉ែអត់លើក៏លូលូមិត្តវាក៏វ៉ែវ៉ែណាអើយ ហើយពុកវា អូ ស្អី អូយវាចូលហើយ ចូលស្អីពុកវា ខំមកទៅចូលក្នុងខោអញអូយអូអូយអូ ម៉ែម៉ែជួយយកខ្មៅចេញ ជួយ ខ្មៅណាខ្មៅណាពុកវា មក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  អូយអូយមិនវាចូលលើសូបទឹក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 នោះណា អីពុកវា អូយជួយ ម៉ែជួយឪម៉ែ អូយស្អី ឪលេលើលេលើដូចឯងណែតានេះ អូយម៉ែអស់ហើយ ប្រឡងប្រលះកូនណាអើយកូន អបាញ់មិញលឺពុកម៉ែលោឡាធ្វើអីបងថាំង ខ្ញុំឲ្យគាត់ហូបនំអាតាក់ទ័រ អាថាំងណាកូន ថាំងយ៉ាងម៉េច បានឆ្នាំមកពីណាទេកូនអើយភ្នែកប្រប៉ុណ្ណា នេះ អូឆ្នាំហ្នឹងទេអី អឺ អីខំតែភ័យអីពុកម៉ែនេះពុកខំរត់ទៅប្រាប់ខ្ញុំស្ដេចលោឡាបងថាំង បាទ អឺហូចមិនមានរឿងអី អាអាអា ងើអី អូបានខ្លាចហ្នឹង ឆ្នាំនេះពិសេសណាស់អើយពុកបាញ់ប្រាប់ខ្ញុំនៅខាងក្រោយថាលោឡារឿងស្រីដុល្លារនេះនេះ អូយអូយអូយ មានរឿងអី ថាលេងនោះណា ពុកអីពុក ពុកវា បងថាំង បាទ ការពិតរឿងនេះមិនចេះណាខ្ញុំមិនបានប្រាប់បងបានដឹងនេះឆ្នាំនេះគឺជាឆ្នាំទឹកណា ឆ្នាំទឹក ត្រូវហើយ ហើយឆ្នាំទឹកមិនក៏ប្តីប្រប៉ុណ្ណេះកូន នេះនេះនេះពុកឃើញទេនេះនេះនៅក្នុងឆ្នាំនេះបានចារឹកថាឆ្នាំទឹករបស់បងថាំង ហើយបងយើងមិនវាមកចង់ទៅវាយកស្អីចឹង ណែបងឲ្យមើលនេះនេះ បងឲ្យមើលនេះនេះបោកណាកុំចង់មកតោង ណែណែ អា ឃើញឃើញអសអត់អសនេះនេះ អូនេះអសមែនតើឪ បាទកាណាចង់ មើលមើលមើលទៅមើល ឃើញអត់ អូអសមែននេះមើលខ្ញុំអានមើលអានមើល អសណែភ្នែកវាវ៉ែវ៉ែណា ដឹងថាមិនទេ អានមើលកូន ចាំខ្ញុំប្រាប់ណែចាំខ្ញុំប្រាប់បងឯងណាកាលណាបងឯងចេះចាំបាលីនៅក្នុងនេះបានហើយបងអាចប្រើឆ្នាំនេះចង់បានអ្វីក៏បានដែរ ណាបាលី នេះបាលីនេះអក្សរចរិតនេះឃើញជាភាសាបាលីភាសាសំស្ក្រឹតណា ហ្នឹងចង់ធ្វើដល់ចេះអីគេ ចង់ជប់ចង់ប្រើវិជាអីចង់បង្ហាញអីតែឃើញឃើញពុកភាសាឆ្ងាញ់ណាស់ ងាញ់អត់ឪ អត់ឆ្នាំទឹកឲ្យឆ្ងាញ់ហើយ បាយសាក់មួយមើល អត់ទេ សាក់បាយសាក់ ទឹកបាយឆ្នាំទឹកមកខ្ញុំហើយមកមកមក ណែម្ចាស់កូន លោកឪពុកអ្នកម្ដាយបងថាំង បាទ ខ្ញុំមានរឿងមួយរឿងរបស់កូនធំណាស់ឥឡូវនេះជាឱកាសល្អសម្រាប់កូន កូនមានបំណងថាចង់សុំលោកឪពុកអ្នកម្ដាយ អូរឿងរឿងបងអូនឯងងាប់ក្នុងទឹកហ្នឹងមែន ហើយបង ឥឡូវរស់វិញហើយតា ម្ចាស់កូន ទេ ម្ចាស់កូនការលេងសើចរបស់ឪពុកគឺជារឿងមួយសម្រាប់កំដរអារម្មណ៍នៅក្នុងគ្រួសារយើងជាពិសេសឪពុកជួយកូនមានជីវិតតកូនម្ចាស់កូនជួយជួយកូនរបស់ឪពុកនឹងឲ្យចេះដឹងភ្លឺភ្នែកឡើងវិញ ភ្នែកឈប់ដេក ការធម្មតា មនុស្សដែលផ្លិចភ្លាំងហើយបែរទៅជាភ្លឺមកវិញល្អណាស់សម្រាប់រូបកូន ឲ្យចង់ថាខ្ញុំមុនឈួតមែន ហ៎ ណែបងថាំងនេះគឺជានេះកសលផលបុណ្យរបស់បងឯងហើយហើយខ្ញុំចង់សុំលាលោកឪពុកអ្នកម្ដាយទៅព្រះបរមរាជដ្ឋានដើម្បីដោះស្រាយនៅក្នុងព្រះបរមរាជវាំងណា ណាសែមចាស់កូនសូមស្ដេចរៀងក្រាបទូល ម្ចាស់កូន សូមព្រះអង្គស្ដេច ខាងទៅជាមួយខ្ញុំដល់ណា ចាំបងជួយបាទដោះស្រាយរឿងអូនឯងមានទុកពីមុនមកណាធ្វើបើអូនឯងបងនឹងយកឆ្នាំនេះចាត់ការវា ត្រូវឲ្យបង ពុកម៉ែពីតូចដល់ធំពុកកូនមិនតាន់បានសងគុណពុកម៉ែផង អើកំសត់ទៅកូន ឥឡូវដល់ពេលវេលាដែលកូនត្រូវឃ្លាតឆ្ងាយពីម៉ែទៀតម៉ែអើយពុក យ៉ាងម៉េចកូន ម៉ែអត់ទៅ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  ខាង ម៉ែ ជប់ទៅហើយ ទៅចុះកូនទៅចុះចាយើងកូនទៅបាត់ហើយណាពុក ហើយសលិននៅតែតាយើង តាពុកវា បា បាទពិតជាល្អមែន កន្លែងដែលជក់ចិត្តដិតអារម្មណ៍ផងឥឡូវនេះក៏បានស្លេះទៅទៀតទៅហើយ បាទ ចា បាទមិនអីទេវគ្គក្រោយបងប្អូននឹងបានជួបនៅក្រុងកំ pl ែងតែនៅពេលនេះពីកម្មវិធីរបស់យើងសូមពេលអនុញ្ញាតសម្រាប់មួយផ្លែតសិន អរលោក